សាររដ្ឋអាមេរិកបានទម្លាក់វត្ថុហោះអាកំបាំងទំហំប៉ុនឡានហោះហើរខ្ពស់លើអាឡាស្កា រងទួតអាមេរិកបាញ់ទម្លាក់វត្ថុហោះអាគម្បាំងទំហំប៉ុនរົດយន្តតូចមួយដែលហោះខ្ពស់លើមេឃនៃរដ្ឋអាឡាស្ការហូតមកដល់ពេលនេះគេនៅមិនទាន់ដឹងថាជារបស់ណានានឹងមកពីណាណាមឡាយនោះទេនេះតាមព័ត៌មាននៃអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពទទួលបាននៅព្រឹកថ្ងៃសៅរ៍ទី11ខែកុម្ភៈឆ្នាំ2023នេះ នៅថ្ងៃសុក្រទី10ខែកុម្ភៈឆ្នាំ2023លោកចនខឺប៊ីអ្នកនាំពាក្យក្រុមប្រឹក្សាសុណិសុខជាតិសេតាវីមាននៃបាតាមការបញ្ជានៅក្នុងសុណិសុខសាព័រមាន វត្ថុហោះហើរយៈកំពស់ខ្មៀនមនុស្សបើកទំហំប៉ុន្មានលានតូចមួយដែលបច្ចុប្បន្នមិនទាន់ដឹងច្បាស់ត្រូវបានយន្តហោះចម្បាំងយោធាបាញ់ទម្លាក់ពេលកំពុងហោះហើរលើមេឃនៃរដ្ឋអាឡាស្កាបើតាមការបង hears របស់លោក جون ខឺប៊ីវត្ថុនោះបានហោះក្នុងរយៈកំពស់40ម៉ឺនហ្វីតដែលចាត់ទុកថាជាការកម្រាមកំហែងដល់យន្តហោះស៊ីវិលវាត្រូវបានបាញ់ទម្លាក់ចូលទៅក្នុងទឹកនៃសមុទ្រអាមេរិកហើយលើលូវត្រូវបានคลายជាតកនេះបតា ਮੰ ត្រីបានឃើញវា

ទៅជៀងបាឡុងចារកម្មចិនដែលត្រូវបានបាញ់ទម្លាក់នៅឆ្នេររដ្ឋសាសខារ៉ូលីណាកាលពីសប្តាហ៍មុនផងដែរសូមរំលឹកថាតាមទីភ្នាក់ងារស៊ើបការបានឃើញវត្ថុហោះកាលពីល្ងាចថ្ងៃព្រហស្បតិ៍ប៉ុន្តែវាមិនដឹងព័ត៌មានផ្សេងទៀតទេដោយលោកខើប៊ីមិនបានបញ្ជាក់ថាវត្ថុនោះជាអ្វីនោះទេប៉ុន្តែលោកបានតបថាទៅកែអ្នកសាព័ត៌មានដែលហៅវាថាជាបាឡុងហើយមន្ត្រីនៅមិនតនសុណិដ្ឋានថាជាចារកម្មឬយ៉ាងណានោះទីនៅក្នុងចម្មការអង្គទេសបន្តទៀត មិនដងឋានាណាជាម្ចាស់វីតិមិនថាប្រទេសណាឬក្រុមហ៊ុនឬបុគ្គលណាណុទេយួនហោះจំបាំងមួយគ្រឿងដែលហោះឈ្មោះទៅរកវីបានឃើញវាគ្មានអ្នកបាយបໍទេមុនពេលព័ត៌មាននេះត្រូវបានផ្សាយទៅកាន់លោកប្រធានាធិបតីអាមេរិក Joe Biden ដែលបានសម្ raiz ចិត្តបាញ់បំផ្លាញវីសូមបញ្ជាក់ថាអ្នកនាំពាក្យក្រសួងការ بيه ចិត្តលោកឧត្តមសមណីទូ Pat Ryder បានបញ្ជាក់ថាពួកគេបានប្រើកាំជួច នៃយានហោះ S22 Sai Vendor ដើម្បីបាញ់ទម្លាក់វត្ថុនោះបានដោយជោគជ័យហើយខ្ញុំបាទឈិតសំណាងកម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Infinix 3មិនចាក់មិនលាបមិនវះកាត់ក្រនតាលីបណូ Haraphuum Body Serum ស្បែកសោះស្អាតក្លិនកក្រូបនិងជឿជា